បាទ សម្រាប់ពេលនេះផងដែរ អស់លោកស្រីក៏បានជួបជាមួយនឹងតារាកិត្តិយសរបស់យើងមួយរូបទៀតហើយ។ បាទ មុននឹងជួបជាមួយនឹងតារាកិត្តិយស ខ្ញុំបាទក៏សូមថ្លែងអំណរអគុណដល់ម្ចាស់ឧបត្ថម្ភធំដោយ បាកា បន្ថយភាពអស់កម្លាំងឈឺក្បាល និងបង្កើនស្មារតីក្នុងការបើកបរ ស្រាផែនដីផ្សំពីយិនសិនសម្រាប់បើសុខភាព ស្រាផែនដីរសជាតិមានន័យជ្រៅ គោយន្តនិងម៉ាស៊ីនម៉ាស៊ូតូតូ ផលិតតាមបច្ចេកវិទ្យាជប៉ុន ស៊ីប្រេងតិច កម្លាំងខ្លាំង ប្រើធន់ជាប់បានយូរ សហការឧបត្ថម្ភដោយនំស្រួយ SB ស្រួយឆ្ងាញ់ ញ៉ាំជក់មាត់។ ចា អរគុណច្រើន។ ហើយសម្រាប់អ្នកនេះ លោកអ្នកនឹងបានជួបជាមួយតារាកិត្តិយសមួយរូបទៀត ដែលលើកយកនៅបទចម្រៀងមួយបទដែលមានចំណងជើងថា សម្លក់សម្លឹង បកស្រាយដោយកញ្ញាផនស្រីពីន។ ចា ដូច្នេះសូមអញ្ជើញទស្សនាដូចតទៅ។ អើយនឹងស្រឡាំងអើយបង ស្រឡអើយនឹងស្រឡាំងអើយបង គេក្រមុំបងឌឺដល់ដល់ស្រី គេក្រមុំបងបងអាយឌឺដល់ដល់ស្រី ខ្ញុំអៀនអើយ ខ្ញុំអៀនសឹងអើយ ខ្ញុំអៀនអើយអៀន ខ្ញុំអៀនសឹងអី អន្តសថ្មីបងអាចង់ស្រីណាមិនខ្មាំង អន្តសថ្មីបងអាចង់ស្រីណាមិនខ្មាំង ខ្វះអុយភូមិខ្ញុំក្រមុំច្រើនណាស់ ខ្វះអុយភូមិខ្ញុំក្រមុំច្រើនណាស់ ចង់ក្រមុំចាស់បងឯងមិនខ្មាស់អត់ក្មេងទេ ចង់ក្រមុំចាស់បងឯងមិនខ្មាស់អត់ក្មេងទេ បើស្រឡាញ់ស្រីបងឯងចូលស្ដីមៀងមេ បើស្រឡាញ់ស្រីបងឯងចូលស្ដីមៀងមេ អូនណាប្រកែកទេចូលដល់មេបា អូនណាប្រកែកទេបងឯងចូលដល់មេបា ចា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  បើដល់ដឹងហើយកុំឡើយនៅយូរ នាំតែបងជួមិនគូវីវកាហើយចូលឆ្នាំ កុំចាំថ្ងៃមុខ ប្រាប់ឲ្យម៉ែពុកបងអាចចូលដល់មេបា ប្រាប់ឲ្យម៉ែពុកបងអាចចូលដល់មេបា កន្លងបងក្មេងបងឯងអូនលែងប្រាថ្នា កន្លងបងក្មេងបងឯងអូនលែងប្រាថ្នា អន្តើសង្ហាចេតនាមកប្រពន្ធ អន្តើសង្ហាបងអាចចេះទ្រាំដល់ប្រពន្ធ បើចេះប្រច័នបងឯងស្រីរត់តែធ្ងន់ បើចេះប្រច័នស្រីរត់តែធ្ងន់ លាក់លុយប្រពន្ធអូនមិនយកទេបង លាក់លុយប្រពន្ធអូនមិនយកទេបង បងឯងតែចេះលាក់លុយអូនមិនយកទេណា អូចេះលាក់ឯណែណែកប៉ៅមកដល់ផ្ទះយ៉ាងណាឃើញអត់ ឯងទៅបង បើតានដល់ហើយកុំឡើយនៅយូរ តាមតែបងជួមិនវវីវកាហើយចូលឆ្នាំ កុំចាំថ្ងៃមុខ ប្រាប់ឲ្យម៉ែពុកបងអាចចូលដល់មេបា ប្រាប់ឲ្យម៉ែពុកបងអាចចូលដល់មេបា កន្លងបងក្មេងបងឯងអូនលែងប្រាថ្នា កន្លងបងក្មេងបងឯងអូនលែងប្រាថ្នា អន្តសង្ហាចេញទៅនាំប្រពន្ធអន្តសង្ហាបងអាចចេះទៅនាំប្រពន្ធបើចេះប្រច័នបងឲ្យស្រីរត់តែធ្ងន់បើចេះប្រច័នបងឲ្យស្រីរត់តែធ្ងន់លាក់លុយប្រពន្ធអូនមិនយករទេបងលាក់លុយប្រពន្ធអូនមិនយករទេបងចូលទេបងឯងបកែប្រច័នឲ្យបកែលាក់លុយទៀតណា លាក់លុយបងធនាគារអើយ ទៀត អត់ទេ លាក់លុយប្រពន្ធណាមិនគាត់ថាលាក់លុយប្រពន្ធណា ខ្ញុំអត់លាក់លុយទេ ហើយប្តីប្រពន្ធចំណាំជួបគ្នាជំរាបសួរចឹង គាត់ថាគាត់លាក់ឲ្យបងនៅក្រុមពូក អត់តែលាក់ឲ្យក្រុមពូកចឹងបានចេះបាត់លុយញឹកចា សូមចេញខិតមុខ សូមអរគុណណា ឃើញថាកញ្ញាបកស្រាយបទចម្រៀងអមាញ់មិញ ឃើញថាពីរោះមែនតើ ហើយឃើញថាចង្វាក់នេះដែលយើងគួរសប្បាយផងដែរ បាទ ចង្វាក់កន្ត្រឹម ហើយខ្ញុំបាទសូមអរគុណណាស់ដល់កញ្ញាជាចុងក្រោយ កញ្ញាមានពាក្យពេចន៍អ្វីបាទទៅកាន់ទស្សនិកជនទេ? បាទ ចាចា ជាចុងក្រោយនេះខ្ញុំក៏សូមចាអរគុណចាដល់ស្ថានីយ៍ទូរទស្សន៍ CTN ចា ជាពិសេសគឺជាកម្មវិធីសំណើចតាមភូមិចា ដែលបានផ្ដល់កិត្តិយសចាដល់រូបនាងខ្ញុំចា ដែលឲ្យឡើងក្នុងកម្មវិធីចា រំភើបមែនទែនទាំងខាងឃើញបងប្អូនច្រើនចា សូមអរគុណច្រើន ក៏សូមជូនពរចាពុកម៉ែបងប្អូនទាំងអស់ចា រកទទួលទានមានបានសំណាងល្អ សុខភាពល្អចា ក៏ដូចជាបងពិធីករទាំង3បងណា អរគុណដល់បងអ្នកភ្លេងផងដែរចា ជូនពរសុខភាពល្អទាំងអស់គ្នាចា អរគុណបង បាទ អរគុណអូន ក៏ជោគជ័យក្នុងការងារ សុខភាពល្អដែរអូនណា ជួបគ្នាឱកាសក្រោយអូន ចា អរគុណ សូមគោរពលា ចា ជម្រាបលា បានអំបញ្ញមិញបានជួបតារាកិត្តិយសមួយរូបទៀតទៅហើយ វគ្គក្រោយបងប្អូនបានជួបនៅក្រុមកំ pl ែង តែនៅពេលនេះពីកម្មវិធីសូមពេកអញ្ញាសម្រាប់មួយផ្លែតសិន។